្ពុជាព្រះរាជាណាចក្រអច្ឆរិយៈគឺជាប្រទេសដែលមានដើមកំណើតស្ថិតនៅក្នុងអំបូរខ្មែរមនដែលមានវប្បធម៌អារ្យធម៌ផ្ទាល់ខ្លួនមានវ័យចំណាស់ជាងគេនៅលើជ្រោយឥណ្ឌូចិននិងធ្លាប់មានកិត្តិស័ព្ទល្បីល្បាញក្នុងសម័យអាណាចក្រអង្គរឬចក្រភពអង្គរតែគួរឲ្យសោកស្ដាយអស់កាលជាង500ឆ្នាំនៅក្រោយសម័យអង្គរស្ថានភាពកម្ពុជាប្រែជាធ្លាក់ចុះអន់ថយបែកបាក់នគរសង្គមខ្មែរត្រូវបែកខ្ញែកជាបាក់បោកឆ្លោះប្រកែកគ្នាឥតឈប់ឈររិះរងទុកវេទនារហូតដល់ប្រទេសត្រូវបានបែងចែកអាណាចក្រគ្នាគ្រប់គ្រងហើយការបែកបាក់និងចម្បាំងរៀងជលឥតឈប់ឈររវាងបាក់ពួកខ្មែរនិងខ្មែរបានផ្ដល់ផលវិបាកដល់សង្គមដូចជាចោរកម្មការកាប់សម្លាប់គ្រោះទុរភិក្សនគរចុះអន់ខ្សោយបណ្ដាលឲ្យនគរជិតខាងមានឱកាសឈ្លានពានអធិបតេយ្យរហូតធ្វើឲ្យខ្មែរបាត់បង់ទឹកដីអស់ជាច្រើនសវត8នៃសតវត20ខ្មែរខ្សៃអស់ជាង3លានរុងដោយស្រេចក្លៀនវិញ្ញាណលែងជាប់រូបកាជាភពខ្ពង់ខ្ពស់ព្រះបរងនៃកម្ពុជាចេញជួយប្រជាបងកូនបងប្អូនញាតិមិត្តទាំងឡាយបូជាចិត្តកាយចាក់ឆ្ងាយរកការសង្គ្រោះជាតិជាភ្លឺថ្លាគូគុនចេស្ដាសេនាបតីហ៊ុន
ងសែនប្រាកដដើមពីបាត់ដៃតេតេគ្មានអ្វីគ្មានខ្មៃអត់ល្ហែអស់ច្រើនឆ្នាំខែដែលចូលខំថែជាតិខ្មែរកំសត់ដៃមកខាងកសាងដៃមកខាងតតាំងភៀកគីក្រៅរត់ដៃចូលមកចត់ស្ម័គ្រយកជីវិតជាទុនរួមរួមជាតិឆ្នាំ9829ធ្នូជាថ្ងៃចងចាំជាង500ឆ្នាំខ្មែរទើបផុតកម្មឈប់ច្បាំងគ្នាទៀតព្រោះតែនយោបាយឈ្នះឈ្នះសពសារនយោបាយរួមជាតិរួមខ្មែរគ្រប់ញាតជួបលែងគ្នានយោបាយដែលជោនយោបាយឈ្នះឈ្នះនាំជាតិលូតលាស់រីកគ្រប់វិស័យសមិទ្ធផលច្រើនក្រៃកិត្តិស័ព្ទល្បាញល្បីតាមសម័យអង្គររដ្ឋីសំដេចកទេប្រិតបនដិតរួមសម្ដេចដែលជោជាចូលរួមអបអរនយោបាយឈ្នះឈ្នះនាំសន្តិភាពជះលើមហានគរហើយមរាអង្គនោះដែលចេះស្មោះសរចាំជាប្រវត្តិសាស្ត្រមាគីត្រចាំងមាគីឈ្នះឈ្នះមាគីដែលជោគ